សូម្បីតែ Lord ហើយនិង Minion ហ្នឹងក៏មាន skin ដែរតើគ្នាអើយខ្ញុំមិននឹកតែពោវាទេនិយាយមែន អានេះគឺគេត្រៀមនឹងចេញអាពេល skin event ណាតតើគ្នាគេដូរទាំង map ទាំង Lord ទាំង minion អីហ្នឹងគឺមាន skin ពេញហ្នឹងលយមែនតើឃើញអញ្ចឹងអានេះមិនមែនជាប្រភេទ script ទេណាតើគ្នានៅក្នុង test server ទេ test server ហ្នឹងគឺគេបានតម្លាក់មកហើយនេះតើគ្នាទាំង event ទាំងអីឡើងពេញហ្នឹងតែសំខាន់ឃើញតែ4 skin ហ្នឹងតើគ្នាឃើញតែ Naruto Sasuke Sakura ហើយនិង Kakashi ហ្នឹងអញ្ចឹងមានន័យថា Minato ឬមួយក៏ Itachi អីហ្នឹងគេដកចេញបាត់ហើយយ៉ាងហើយនៅក្នុង test server អញ្ចឹងអាកន្លែងនេះគេអត់ទាន់ដូរទេតើគ្នាដោយសារតែវាក៏មិនទាន់ហើយពេញលេញដែរហើយនៅពេលដែលចេញនៅក្នុង server ស៊ីនហ្នឹងក៏វាអាចនឹងខុសប្លែកពីអាហ្នឹងដែរហើយមកនេះហ្នឹងប្រហែលជា skin turret ហើយនឹង recall អីអស់ហ្នឹងតើគ្នាគ្រាន់តែគេចេញមកវាអត់ទាន់ពេញលេញអញ្ចឹងណាហើយវាក៏មាន free skin មួយដែរគឺជា skin Gaara ដែលជា skin Marvel ហ្នឹងឯងតើគ្នាហ្នឹងយើងគ្រាន់តែ complete task ទៅគឺយើងបាន free តែម្ដងហើយនឹងកន្លែងនេះមួយទៀតគឺជា skin របស់ Madara skin ហ្នឹងដូចជាគេដាក់នៅលើ Lord តើគ្នាខ្ញុំបង្ហាញនៅដើមវីដេអូមិញហ៎មកមួយទៀតហ្នឹងតាមខ្ញុំមើលកន្លែងហ្នឹងប្រហែលជា emote តើគ្នាហើយគេមាន mini game ដើម្បីឲ្យយើងលេង complete task យកអញ្ចឹងណាតើគ្នានេះ mini game គេមាន1ដល់10អីចឹងទៅសូម្បីតែកន្លែងយើងចូល lobby នេះក៏វាដូរដែរតើគ្នាគឺចេញរូបរាងបែបហ្នឹងហើយអានេះយើងទៅមើល map ទាំងអស់គ្នាតើវាខុសប្លែកអីបែបម៉េចខ្លះចូលមកដល់ក្នុងហ្គេមហ្នឹងគឺគេដូរទាំងស្រុងតែម្ដងតើគ្នាដូរពី map ធម្មតាទៅជា map ភូមិ Naruto វិញហើយភូមិហ្នឹងឈ្មោះអីទេគឺខ្ញុំភ្លេចបាត់ហើយបើសិនជាតើគ្នាដឹងចាំ comment ប្រាប់ខ្ញុំផងហើយដែលខ្ញុំចាប់អារម្មណ៍ជាងគេហ្នឹងគឺទៅលើ Minion ដល់គ្នាមើល Minion ខោអាវលុយមែនតើហើយនំគ្នាកាន់ដាវហើយកាន់ធ្នូកាន់ព្រួយអញ្ចឹងឡើងដូច Ninja ហេដូច Ninja អីអាហ្នឹងគេតែងមកឲ្យវាចេញជា Ninja ហ្មងហ្នឹង turret អីហ្នឹងគេដូរដាក់មានបាញ់ព្រួញបាញ់ធ្នូអីចឹងទៅដំបូងខ្ញុំគិតថាអូប្រហែលជាបើគេដូរដែរយ៉ាងតើគ្នាមានណាបើធម្មតាមានដូរអត់មានអីផងហើយក្រៅពី minion ហ្នឹងនេះតើគ្នាអើយគឺ Lord Madara ហ្នឹងឯងលយមែនតើឥឡូវខ្ញុំដល់ទៅឆែកមើលនៅលើ map សិនតើគ្នាអា map ខាងលើនេះក៏វាមានផ្លាស់ប្ដូរមានអីដែរអញ្ចឹងណាតើគ្នាដូចកន្លែងនេះគឺមានរូបកែបមួយនេះអើណាតុហ្នឹងកែបហ្នឹងគឺអត់កិច្ចផុតទៅណាសោះតែគេចេញមកអញ្ចឹងហ្នឹងគឺតំណងណាស់តាតគ្នាដាក់មកមកកន្លែងហ្នឹងឡើងចំកដាយកហ្មងហើយនៅខាងគៀនគៀននេះដូចអត់សូវមានអីទេហើយនៅ base enemy ហ្នឹងក៏ដូចតែនៅ base យើងដែរតើគ្នាគ្រាន់តែខុសពណ៌គ្នាមួយខៀវមួយក្រហមអីចឹងដែរឥឡូវមកមើល Lord បន្តិចសិនតើគ្នានៅពេលដែលយើងវាយដាច់ហ្នឹងគឺចេញមុខ Madara មកហ្មងអា Lord ហ្នឹងខ្ញុំធ្លាប់យក script យកមកដាក់ដែរប៉ុន្តែគឺវាអត់ចេញលុយអញ្ចឹងទេគឺយ៉ាប់យកមែនតើហ្មងដល់ពេលអានេះមកប៉ះរបស់ពិតពិតអញ្ចឹងមកអែមញាក់សាច់យកហ្មង។